មានតែបោះមួយធ្វើបុណ្យកុសលទាំងឡាយប្រាថ្នាតែជួបសពបរោះឯងបាទកុំឲ្យជួបអសពបរោះឲ្យសោះទីណាមានអសពបរោះទីណាមានបុគ្គលពីលទីណាមានបុគ្គលដែលថាមិនជាទីរីករាយទេសូមឲ្យខ្លួនរបស់ព្រះអង្គហ្នឹងវាចេញឲ្យឆ្ងាយទៅអញ្ចឹងតែបោះហ្នឹងទៅរកអ្នកណាតែរាល់ការធ្វើបុណ្យកុសលពេញបុណ្យពេញទានហ្នឹងប្រាថ្នាឲ្យជួបតែសពបរោះទេតែមិនបានមិនចង់ជួបអសពបរោះព្រោះអសពបរោះទាំងឡាយតែងតែណែនាំយើងទៅក្នុងផ្លូវត្រូវឬផ្លូវខុសតែណែនាំយើងទៅក្នុងផ្លូវខុសដោយការប្រព្រឹត្តបដិបត្តិនឹងសំគួរដែរឬទេមានវត្តបដិបត្តិយ៉ាងដូចម្ដេចខ្លះមានការប្រព្រឹត្តខុសទៅបងប្រុសទាំងឡាយគឺប្រាប់នៅកំហុសទាំងអស់នោះហ្នឹងហើយបើថាវាមិនសមគួរតែបើថាសមគួរហើយក៏ដឹកនាំដោយល្អប្រសើរនឹងឯងក៏ដោយសេចក្តីនេះម៉ែក៏ចូលរួមជ្រះថ្លាទៅជាមួយនឹងគុណរបស់ព្រះសង្ឃតែព្រះអង្គគ្រូបានដឹកនាំវេដោយសេចក្តីថាព្រះសង្ឃនឹងឯងជាធំព្រោះជាអធិបតីបន្ទាប់អំពីការដែលព្រះអង្គទ្រង់រំលត់ខណ្ឌចូលកាន់បរិនិព្វានទៅព្រះសង្ឃនេះឯងណាញាតិញោមមានការធ្វើនៅបឋមសង្ឃគិយនាលើកទី1លើកទី2លើកទី3ដោយការផ្ទៀងផ្ទាត់ទៅនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធគឺមានព្រះសង្ឃនេះឯងនឹងដើម្បីជាប្រយោជន៍ដល់ការថែរក្សាទៅនៅព្រះសាសនាបើសម្រាប់ញាតិញោមតែម្យ៉ាងមិនមិនតាន់ទេណាញាតិញោមញាតិញោមក៏មានចំណែកនៅក្នុងនឹងផងដែរប៉ុន្តែបើថាដែលអាចរក្សាព្រះសាសនាតាំងនៅឲ្យបានគ្រប់5000ព្រះវស្សាទៅបានអាស្រ័យជាមួយនឹងព្រះសង្ឃរហូតដល់ព្រះអង្គមានការប្រកាសសម្ដែងដោយយើងដឹងនៅក្នុងតក្កណាវិភាង្គសូត្រអំពីការដែលនាងប្រជាបតិគោតមីសពគ្រប់ហ្នឹងក្នុងការដែលតម្បាញនៅសម្ពុតដើម្បីថ្វាយដល់ព្រះសម្មាសម្ពុទ្ធដោយនាងគិតថាការដែលព្រះអង្គទ្រង់ចេញចាក់ប្រភ្នោះនឹងមកនាងមិនដែលបានប្រគេនអ្វីសំបីបន្តិចបន្តួចប៉ុន្តែការដែលព្រះអង្គគង់នៅហើយជាឱកាសពេលវេលាដ៏ល្អសម្រាប់ខ្លួនឯងទៅត្បាញនៅសម្ពុតដែលខ្លួនឯងនិងរបៃដែលខ្លួនឯងសពគ្រប់បានសម្ពុតនឹងយកទៅថ្វាយដល់ព្រះសម្មាសម្ពុទ្ធប៉ុន្តែព្រះអង្គទទួលទេហ្នឹងហើយព្រះអង្គអត់ទទួលទេណានៅសម្ពុតរបស់ព្រះនាងហេតុអីបានមិនទទួលហ្នឹងហើយព្រោះតែចង់ឲ្យនាងនឹងបូជានៅសម្ពុតនឹងចំពោះព្រះសង្ឃអឺព្រះសម្មាសម្ពុទ្ធអត់ទទួលនៅសម្ពុតនឹងទេដើម្បីឲ្យបូជាចំពោះព្រះសង្ឃហ្នឹងហើយបូជាចំពោះព្រះសង្ឃបើបូជាជាមួយបូជាព្រះសម្មាសម្ពុទ្ធនិងបូជាចំពោះព្រះសង្ឃមួយណាមានផលច្រើនជាងនេះញោមបូជាជាមួយនឹងព្រះសម្មាសម្ពុទ្ធនិងបូជាចំពោះព្រះសង្ឃមួយណាមានផលច្រើនជាងចុះបើព្រះសង្ឃនោះមានព្រះសម្មាសម្ពុទ្ធជាប្រធានហ្នឹងណាហ្នឹងហើយបើយើងគិតអំពីការបូជាគឺគឺព្រះសម្មាសម្ពុទ្ធហ្នឹងណាប៉ុន្តែបើបូជាចំពោះព្រះសង្ឃហើយមានព្រះសម្មាសម្ពុទ្ធជាប្រធានព្រះសម្មាសម្ពុទ្ធឈ្មោះថាជាព្រះសង្ឃហ៎ជាព្រះសង្ឃបានទេញ៉ឹងជាព្រះសង្ឃហ៎ជាព្រះសង្ឃតែបើបូជាចំពោះព្រះសង្ឃមានព្រះសម្មាសម្ពុទ្ធជាប្រធានជាអធិបតីហ្នឹងបននឹងរមែងចម្រើនក្រៃលែងទៅជាងនឹងទៅទៀតក៏ក្នុងសេចក្តីហ្នឹងបានក្នុងព្រះតកថាហ្នឹងចង់បញ្យលសម្ដែងបញ្ជាក់ថាប្រសិនបើព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលនៅសម្ពុតមួយគូរបស់នាងមហាប្រជាបតិគោតមីហ្នឹងក៏បានដែរប៉ុន្តែព្រះអង្គគោរពចំពោះព្រះសង្ឃក្នុងទីនេះបានន័យថាឲ្យតម្លៃទៅលើព្រះសង្ឃព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គនឹងបរិនិព្វានទៅជាមិនខានការដែលព្រះអង្គបរិនិព្វានទៅអ្នកដែលថែរក្សានៅសាសនារបស់ព្រះអង្គគឺមានព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធនឹងឯងបានព្រះអង្គសម្ដែងនៅក្នុងសេចក្តីនឹងព្រះអង្គមិនទទួលនៅសម្ពុតមួយគូរបស់ព្រះនាងនឹងទេប៉ុន្តែឲ្យព្រះនាងនឹងបានប្រគេនចំពោះព្រះសង្ឃចឹងហ៎បងបានប្រគេនចំពោះព្រះសង្ឃនឹងដើម្បីឲ្យតម្លៃឬក៏ថាជាទិដ្ឋានុគតិថាព្រះអង្គទ្រង់មានសេចក្តីគោរពព្រះសង្ឃក្នុងទីនេះឲ្យព្រះសង្ឃលោកទទួលនៅសម្ពុតនឹងទៅហើយទោះបីថានាងបង្អោនមកប្រគេនលើកទី1ជាគម្រប់ម្ដងផងគម្រប់2ដងផងរហូតដល់គម្រប់3ដងផងក៏ព្រះសម្មាសម្ពុទ្ធនៅតែឲ្យព្រះនាងនឹងបូជាចំពោះព្រះសង្ឃផងដែរ ចឹងព្រះតកថាបញ្យលបញ្ជាក់ថាការដែលចេតនារបស់នាងខាងដើម3ឃើញទេមានពុបចេតនាខាងដើម1មុញ្ចនចេតនាកំពុងប្រព្រឹត្តទៅ2អបរចេតនាឬក៏អបរាបរចេតនា3អញ្ចឹងនាងបានបង្អោនជាមួយនឹងព្រះសម្មាសម្ពុទ្ធដើម្បីបូជាព្រះអង្គហើយពេលហ្នឹងបានបនទេបានបនដល់ទៅពេលព្រះអង្គអត់ទទួលព្រះអង្គបង្ឲ្យបង្អោនទៅដើម្បីប្រគេនដល់ព្រះសង្ឃអញ្ចឹងចេតនាប្រមាណមកទៀត3មកទៀតអញ្ចឹងបានដល់ទៅចេតនា6រមែងចម្រើនទៅដោយបុណ្យដ៏ក្រៃលែងហើយនៅតែក្នុងន័យព្រះតកថាចង់បញ្ជាក់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គនឹងបរិនិព្វានអញ្ចឹងអ្នកដែលថែរក្សាព្រះសាសនាតមកនឹងគឺមានតែព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធនឹងឯងដើម្បីព្រះអង្គទ្រង់សម្ដែងនៅក្នុងសេចក្តីនឹងឲ្យទិដ្ឋានុគតិឲ្យជនានុជនទាំងឡាយមានសេចក្តីគោរពចំពោះព្រះសង្ឃនេះឯងចឹងហ៎បងនឹងបានមានគម្ពីរបត្រៃបីដកអីនឹងសពគ្រប់ចឹងទៅសម្រាប់ញាតិញោមក៏សិក្សាបានសម្រាប់ព្រះសង្ឃក៏សិក្សាបាននៅក្នុងសេចក្តីនឹងដើម្បីជាការថែរក្សាទៅនឹងឯងព្រះពុទ្ធសាសនាដែលអាចរុងរឿងរីកចម្រើនទៅបានបើអាស្រ័យតែកុដិសាលាព្រះវិហារតែម្យ៉ាងគ្រប់គ្រាន់ដែរឬអត់ញាតិញោមកុដិសាលាព្រះវិហារតែសំដែងធម៌ឲ្យញោមស្ដាប់ហ៎ដឹកនាំញាតិញោមបានណាជាទីចម្រោកបានប៉ុន្តែដើម្បីឲ្យសាសនារបស់ព្រះអង្គគង់វង្សរីកចម្រើនទៅបានអាស្រ័យបរិស័ទទាំង4ក្នុងនោះមានព្រះសង្ឃនឹងឯងជាអធិបតីជាធំក្នុងការដឹកនាំឲ្យញាតិញោមស្គាល់ខុសស្គាល់ត្រូវដែលប្រៀបដូចជាបងប្រុសនេះញាតិញោមកូនបងមានមានញាតិញោមកូនបងគេទេកូនបងហត់ជាងកូនប្អូននេះមែនទេតែកូនបងខ្លះហត់ជាងដោយសារមើលថែអញ្ចឹងក្នុងន័យថាព្រះសង្ឃប្រៀបឧបមាដូចជាកូនបងហ្នឹងក៏ដូចគ្នាចឹងដែរត្រូវមើលថែញាតិញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងឲ្យដឹកនាំដឹកនាំទៅក្នុងផ្លូវខុសអីផ្សេងផ្សេងក៏ដឹងក្នុងផ្លូវត្រូវទាំងឡាទាំងឡាយហ្នឹងក៏ត្រូវដឹងហើយក៏ត្រូវតម្រែតម្រង់នៅក្នុងផ្លូវត្រូវកុំឲ្យទៅជាបុគ្គលដែលនៅក្នុងផ្លូវខុសនឹងឯងហ្នឹងប្រៀបអញ្ចឹងដែលព្រះអត្ថកថានឹងលោកចង់សម្ដែងអញ្ចឹងហ្នឹងជាប្រយោជន៍មួយដល់ការឲ្យតម្លៃទៅលើគុណរបស់ព្រះសង្ឃហើយញាតិញោមពាក្យថាព្រះសង្ឃសំដៅលើអ្នកណាញាតិញោមសំដៅលើអាត្មាសំដៅលើលោកម្ចាស់សំដៅលើលោកម្ចាស់វត្តគិរីរម្យពាក្យថាព្រះសង្ឃគ្រប់គ្រាន់ទេអត់ទេពាក្យថាយើងសូត្រទេលោកម្ចាស់ដឹកនាំសូត្រថាសង្ឃោវិសុទ្ធោឬក៏យេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃាអហង្វន្តាមិសម្បទាពាក្យថាព្រះសង្ឃញាតិញោមអ្នកណាជាព្រះសង្ឃដំបូងគេនេះបើគិតអំពីសាសនារបស់ព្រះសម្មាសម្ពុទ្ធពនាមសមណគោតមអ្នកណាជាព្រះសង្ឃដំបូងគេព្រះអញ្ញាកោដញ្ញៈមែនទេជាព្រះសង្ឃព្រះសង្ឃក្នុងទីនេះគឺលោកបានសម្រេចជាព្រះសោតាដែលយើងសូត្រថាបើព្រះសង្ឃសាវកបើបានបើគិតជាគូមានប្រមាណគូមាន4គូបើរាប់រៀងជាបរោះបុគ្គលមាន8មែនទេគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមៈមួយសោតាបតិផលសកតិគិមិមៈសកតិគិមិផលអនាគិមិមៈអនាគិមិផលអរហត្តមៈអរហត្តផលគឺជាព្រះសង្ឃអញ្ចឹងយើងបូជាគម្ពីរបត្រៃបីដកបូជានៅរបស់ផ្សេងផ្សេងចំពោះគុណរបស់ព្រះសង្ឃមិនមែនសំដៅតែអង្គណាមួយទេគឺសំដៅដល់ព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធដែលលោកអ្នកប្រព្រឹត្តបដិបត្តិដោយប្រពៃប្រតិបត្តិដោយត្រង់ឧជុបដិបណ្ណោសុបដិបណ្ណោជាដើមនឹងគឺជាព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធហើយនៅក្នុងនោះផងដែរក៏ជាចំណែកនៃពុទ្ធបរិស័ទទាំងឡាយតាំងចិត្តឲ្យល្អថាព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធអាចគង់វង្សអាចតាំងនៅគ្រប់5000ព្រះវស្សាទៅបានជាបន្តបន្តលំដាប់ហោហែក៏មានចំណែកនៃយើងម្នាក់ផងដែរមែនទេញាតិញោមតែយើងបូជាព្រះសង្ឃយើងគោរពដឹងគុណសិក្សាបដិបត្តិប្រព្រឹត្តបដិបត្តិទៅមានចំណែកនៃយើងម្នាក់ដែរឬអត់ដើម្បីឲ្យសាសនាតាំងនៅបានពី2560 61រហូតដល់5000ឆ្នាំទៅបានក៏មានចំណែកនៃយើងផងដែរដើម្បីទ្រទ្រង់ទៅនៅអាយុរបស់ព្រះពុទ្ធសាសនាហើយការទ្រទ្រង់ទៅនៅអាយុរបស់ព្រះពុទ្ធសាសនាញាតិញោមធ្លាប់ស្ដាប់ទេថាការដែលព្រះសាសនារបស់ព្រះអង្គគង់នៅ មគ្គផលនៅសម្រេចទៅបានទេមគ្គផលណាញាតិញោមនៅសម្រេចទៅបានទេការដែលប្រសាសនាកន្លងទៅគ្រប់ដូចថា1000ឆ្នាំមានព្រះអរហន្តគង់នៅទេ2000ឆ្នាំមានទេមានព្រះអនាគាមី3000ឆ្នាំមានព្រះសក្តិ4000 5000ហ្នឹងមានព្រះសោតាតាំងនៅបានដូច្នេះការតាំងនៅនៃអាយុពុទ្ធសាសនាហ្នឹងមិនមែនតាំងនៅត្រឹមតែយើងបដិបត្តិទៅដើម្បីធ្វើបុណ្យធ្វើទានតែម្យ៉ាងទេប៉ុន្តែមគ្គផលរមែងប្រកាសដល់បុគ្គលណាដែលប្រព្រឹត្តបដិបត្តិដែល5000ព្រះវស្សាហ្នឹងគឺថាជាឱកាសជាពេលវេលានៃព្រះអរិយបុគ្គលអាចកើតឡើងទៅបានរហូតដល់ព្រះសោតាបតិមគ្គសោតាបតិផលនឹងឯងអញ្ចឹងសាសនារបស់ព្រះសម្មាសម្ពុទ្ធគឺជាសាសនាដែលប្រតិបត្តិមិនអាចចោលការប្រតិបត្តិបានទេយើងឲ្យទានក៏មានសតិស្មារតីក្នុងការឲ្យទានយើងវេគម្ពីរបត្រៃបិដកយើងធ្វើហេតុផ្សេងផ្សេងដើម្បីទ្រទ្រង់ទៅនៅអាយុរបស់ព្រះពុទ្ធសាសនានឹងជាការប្រតិបត្តិជាការបដិបត្តិជាប្រយោជន៍ដ៏សំខាន់តទៅទៀតដើម្បីរំលោះខ្លួនរបស់យើងនឹងចេញចាកអំពីសេចក្តីទុក្ខទៅបានប៉ុណ្ណាសូមអនុមោទនាចឹងរាល់ចំណែកនៃកុសលធម្មទានខ្មែរគ្រាន់តែចង់បញ្ជាក់ថាដើម្បីជាប្រយោជន៍ដល់ការសប្បាយចិត្តរបស់យើងដែលប្រសាសនាអាចតាំងនៅបានជាឱកាសជាពេលវេលារបស់យើងដែលខ្សែគប់ជាមួយនឹងបណ្ឌិតសពបរោះទាំងឡាយមានការណែនាំក្នុងផ្លូវត្រូវអ្នកលោកម្ចាស់លោកអត់បានពោលទេប៉ុន្តែរដងស្មាលឺលោកពោលថាដរាបណាមិនទាន់ដល់ព្រះនិព្វានទេដរាបនោះសូមឲ្យយើងអន្ទោលទៅនៅក្នុងភពហ្នឹងព្រោះដែលមិនទាន់ដល់សម្រេចដល់ព្រះនិព្វានហ្នឹងគឺថាសូមឲ្យជួបជាមួយសពបរោះចូលទៅចិត្តសពបរោះស្ដាប់ធម៌របស់សពបរោះទីណាមានសពបរោះទីនោះមានយើងខ្ញុំទាំងឡាយញាតិញោមដាប់បានទេហ្នឹងហើយចង់ជួបសពបរោះទេហ្នឹងហើយចង់ស្ដាប់ធម៌របស់សពបរោះទេហ្នឹងសិតតែចង់ហើយបាទតែទីណាមានសពបរោះទីនោះមានយើងខ្ញុំទាំងឡាយដែរបើសិនជាមិនតាន់ដល់សម្រេចដល់ព្រះនិព្វានមានតែបោះមួយធ្វើបុណ្យកុសលទាំងឡាយប្រាថ្នាតែជួបសពបរោះហើយបាទកុំឲ្យជួបអសពបរោះឲ្យសោះទីណាមានអសពបរោះទីណាមានបុគ្គលពីលទីណាមានបុគ្គលដែលថាមិនជាទីរីករាយទេសូមឲ្យខ្លួនរបស់ព្រះអង្គនឹងវាចេញឲ្យឆ្ងាយទៅអញ្ចឹងតែបោះនឹងទៅរកអ្នកណាតែរាល់ការធ្វើបុណ្យកុសលពេញបុណ្យពេញទានហ្នឹងប្រាថ្នាឲ្យជួបតែសពបរោះទេហើយមិនបានមិនចង់ជួបអសពបរោះព្រោះអសពបរោះទាំងឡាយតែងតែណែនាំយើងទៅក្នុងផ្លូវត្រូវឬផ្លូវខុសតែណែនាំយើងទៅក្នុងផ្លូវខុសដឹកនាំយើងសពគ្រប់ទៅនៅក្នុងផ្លូវនៃមជ្ឈិមាបរិបទាឬក៏ថាជាមិនមែនជាសមាបរិបទាទេណាគឺក្នុងផ្លូវខុសដែលជាការតម្រង់ទិសរបស់យើងទៅក្នុងផ្លូវខុសណែនាំយើងទៅក្នុងផ្លូវខុសអញ្ចឹងតែផ្លូវខុសហើយទៅកាន់ទីរំលត់ទុកឬក៏ទៅកាន់ទីណាទៅកាន់អបាយភូមិបើណែនាំយើងទៅក្នុងផ្លូវមិនប្រសើរនឹងឯងអាហ្នឹងក្នុងសេចក្តីហ្នឹងបានអាត្មាចង់បញ្ជាក់នៅក្នុងន័យហ្នឹងថាយើងបំពេញបុណ្យកុសលខ្សែគប់ទៅនៅក្នុងសពបរោះមានផ្លូវនៃសមាទិដ្ឋិដល់ល្អប្រសើរហើយជាសំខាន់មួយទៀតត្រង់ថាយើងរីករាយត្រង់ដែលព្រះសាសនាដែលអាចគង់វង្សគ្រប់5000ព្រះវស្សាឬក៏តាមលំដាប់ហោហែទៅបានក៏មានចំណែកនៃយើងម្នាក់នៅក្នុងនោះដែរឧទាហរណ៍ថាឧបាសិកាអីឧបាសិកាកឧបាសិកាខសពគ្រប់មានចំណែកនៃយើងម្នាក់ដើម្បីទ្រទ្រង់ទៅនៅអាយុរបស់ព្រះពុទ្ធសាសនាដឹកនាំកូនចៅឲ្យដល់នៅត្រៃសរណគមណែនាំទៅក្នុងផ្លូវត្រូវនៅក្នុងផ្លូវសមាបរិបទារហូតដល់រួចចាកនៅសេចក្តីទុក្ខនៅក្នុងវត្តនេះទៅបានប៉ុណ្ណាសូមអនុមោទនាហ្នឹងហើយខ្ញុំមិនដែរចូលរួមប្រមាណប៉ុណ្ណឹងលោកចាស់មានអីបន្ថែមអីទេឥឡូវអរតនីនិមន្តលោកចាស់បន្ថែមទៀតដើម្បីញ៉ាំងសេចក្តីជ្រះថ្លានៃពុទ្ធបរិស័ទទាំងឡាយ ក្តាប់សំកាសពីទេរៈគ្រប់កិច្ចទាំងពួងទាំងអស់ចឹងក៏ចូលរួមចំណែកដើម្បីញ៉ាំងសេចក្តីជ្រះថ្លាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏បានស្ដាប់អំពីគុណរបស់សង្ឃសង្ឃជាអធិបតីដឹកនាំព្រះសាសនាឲ្យតាំងនៅរហូតដល់សព្វថ្ងៃប្រៀបដូចជាបងប្រុសដឹកនាំពុទ្ធបរិស័ទគឺញាតិញោមនឹងប្រៀបដូចជាប្អូនបើព្រះសង្ឃប្រៀបដូចជាបងញាតិញោមប្រៀបដូចជាប្អូនយើងទាំងអស់គ្នាចាប់ដៃគ្នា គឺដើម្បីញ៉ាំងព្រះសាសនាឲ្យតាំងនៅរហូតដល់សពថ្ងៃនឹងតទៅខាងមុខអស់កាលយុវែងព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅហើយបន្សល់ទុកនៅព្រះសាសនាបន្សល់ទុកនៅព្រះសទ្ធធម៌ហើយព្រះសទ្ធធម៌នេះក៏បានព្រះថេរៈទាំងឡាយធ្វើមហាសង្ឃាយនារហូតដល់មានការរតនាចូលនៅព្រះត្រៃបិដកគម្ពីរបិដកដែលយើងតម្កល់ទុកនៅក្នុងទីនេះយើងជ្រះថ្លាយើងធ្លាប់បានស្ដាប់ឮថាមួយអក្ខរៈមួយអក្ខរៈនៅក្នុងព្រះត្រៃបិដកស្មើនឹងការកសាងព្រះពុទ្ធបដិមាមួយអង្គណាសូមអនុមោទនានឹងញាតិញោមអាសាឮទេនឹងបើក្នុងដីកាលោក